con từng ở cái này chăm chết thàแต่การนายยืงเมียนเพียบมัวเมาเศร้ามองแซดเฉิน depression เฉินชีวิตโคตรอับอัวอุปมาโดยเจียเมฆเงงดโรเพลียงละโหดน้องคูขบาลอัศไลปันบึกโกนอ่านในญาติเอาปโปกนั่งระสัดบัดเตอโกนนั่งเคยยัยต่างเอาเคยยัยกี่เคยเป็นลือง่ายใหญ่ปันบึกโกนเตาโยอาเพียบอับอูนั่งในน้องคูขบาเวียมเตยใหญ่จังด่าอันเวียมมันซ้อมอันมันกัวบ้านเป็นตุเป็นนั่งเตี้ยวแต่หอเองอย่างงี้nó tàu xe nóng trong việc triple xe từ về tập đập bò này chứ con trời riêng này cái tao có cái này riêng let it go ok nhom thua càng nghiệt mày rừng nó chọc ai xua cũ ấy tha lớn bờ biển chẳng hay ok khi ông accept hay move onแต่บกទៀតពីព្រោះជីវិតយើងមិនមែនជាជីវិតអតីតទេជីវិតយើងមិនមែនជារឿងដែលមិនទាន់កើតឡើងទេជីវិតយើងគឺឥឡូវហ្នឹងបងអូនធ្វើបានប៉ុណ្ណាតាម statistic ខួរក្បាលយើងនេះចំណាយពេលទៅគិតរឿងអតីតបូកនឹងរឿងអនាគតអស់ 79% នៃខួរក្បាលយើងហើយយើងចំណាយពេលតែប្រហែលជា 21% ទេលើការងារជាបច្ចុប្បន្នអញ្ចឹងណាមូលហេតុនឹងហើយទើបធ្វើឲ្យមនុស្សយើងរវើរវាយមានរឿងពីរទី1ក្តៅកាហាយរឿងដែលកន្លងផុតទៅទី2ព្រួយបារម្ភរឿងដែលមិនទាន់មកដល់អញ្ចឹងហើយបានប្អូនខ្លះដល់ពេលភ័យពេកទៅប្រឡងញ័រដៃញ័រជើងបែកញើសដៃបែកញើសជើងហើយពេលខ្លះមុននឹងប្រឡងដេកអត់លក់ទៀតក៏មានដែរដោយសារអីកូនដោយសារអីបានអញ្ចឹងដោយសារយើងភ័យព្រួយរឿងអនាគតច្រើនពេក